ាល្អអ្នកណាក៏គេច្រណែនអ្វីអ្វីក៏មានមិនខ្វះគ្រប់គ្នាស្ញប់ស្ញែងតែរឿងពិតគ្មានអ្នកណាដឹងអ្នកដឹងច្បាស់ខ្ញុំខ្លួនឯងមានតែសមងកាយគ្មានសិទ្ធសំរេចអើយធ្វើអ្វីក៏ខ្ញុំមិនជុំតលើកនេះល្មមហើយសុំធ្វើសម្រាប់បេះដូងគ្រប់ពេលមិនដែលតវ៉ាតែស្នេហាខ្ញុំសុំលើកលែងគួរយល់អារម្មណ៍ខ្ញុំផងបានទេស្មូនត្រីលំដពេលដែលគ្មានបងសុំទោសនោះល្អឲ្យអូនរងចាំមៀងមីបងសែនអានិតអូនណាស់មិនដឹងស្មូនយ៉ាងម៉េចទេគ្មានបងក្បែរមៀងមីរងទុំម្នាក់ឯងឯកាហើយអរគុណដែលអូនមានចិត្តស្មោះអស្ចារ្យមែនពួកឯងគឺការបានល្អណាស់អើយអូស្តប់មុខពួកអស់នឹងចង់តាមដានយើងផងទៅរួយទេវ៉ាអើយត្រូវការញ៉ាំសលេះវាចោលពួកវាដូចជាញ៉ាំញ៉ៃពេលកុំមកទូកាលណាដែលវាលូកចូលរឿងយើងកាន់តែជ្រៅចាប់ចាត់ការវាតែម្ដងទៅឥឡូវនេះគាត់តែធ្វើបាបហើយគំរាមវាទៅបាទហើយបាទខ្ញុំយល់ហើយអើខ្ញុំសុំទោសផងអតិកាព្រឹងនេះកាលណាទៅអស់គឺដោយសារតែខ្ញុំអត់ខ្ញុំសុំទោសបាត់ម៉ែណាត្រីលំដពេលដែលគ្មានបងសុំទោសនោះល្អខ្ញុំសុំទោសផងលោកអធិការព្រឹងនេះកាលណាទាំងអស់គឺដោយសារតែខ្ញុំអត់ខ្ញុំសុំទោសបាត់ម៉ែណាលោកអតិកាយ៉ាងម៉េចគឺអត់ទៅខ្លួននេះចុះសែកបាញ់ហើយបាត់ខ្លួនហើយនៅអូខ្ញុំអត់អីហើយពួកទាំងអស់នោះជាអ្នកណាបើសុខសុខគេចង់មកធ្វើបាបអ្នកទាំងពីរចឹងខ្ញុំក៏មិនដឹងដែរប្រហែលជាពួកវាមានបំណងអីមិនល្អមកលើខ្ញុំហើយនឹងលោកអតិកាព្រោះថានេះមិនមែនជាលើកទី1ព្រឹងតែកាន់តែអស់វាដូចសារទៅខ្ញុំបើខ្ញុំមិនអញ្ជើញអ្នកទាំងពីរទៅទីនោះទេក៏គ្មានរឿងដល់កាន់ណាស់ណា
មុំកុំបន្ទោសខ្លួនឯងព្រោះថានេះមិនមែនជាកំហុសរបស់មុំបើពួកវាមានបំណងថាមិនថាខ្ញុំនៅទីណាក៏វាអាចធ្វើបាបពួកខ្ញុំដែរអញ្ចឹងមុំកុំបន្ទោសខ្លួនឯងវាអត់ល្អចាំខ្ញុំសុំតាកែវសិនโอเคว่าแต่ไลค์ดาวนะโยอัดปุ้ยบ่เว้ยพี่ก็มารับไอ้เรื่องนั้นจำខ្ញុំเด้อตรออมอนสแลขจิ๋งแห่งตบไอ้เฮียได้บ่เอ้ยฉับออกคนเฮ็ดเด้อบุญจรานโอเคโอเคตึบัญญัติตึจํเรียหมอดจํเรียกอตึนะผู้ผู้ฉงายบ่ดอกเด้อเว้ยพี่ขึ้นก็เลียซะให้จังไปจับเล่นมึงยืมพ่อตึกมึงรวยเต้อ่ะโกนเฟ ខ្ញុំអត់អីមកគេងបន្តខ្ញុំអត់អីខ្ញុំជួយគេងហើយពេលខ្ញុំអត់កាត់ដល់ខ្លួនជួយខ្ញុំសប្បាយចិត្តអញ្ចឹងមិននេះថាមកបរំខ្ញុំហ្នឹងហើយមិនបរំបើលោកតាស្លាប់ពេញមួយយប់អីខ្ញុំពិតជាបរំវិញដល់បរំខ្ញុំអញ្ចឹងខ្ញុំសុំទឹកញ៉ាំតិចបានទេចាបងគុណពេលឃើញអតិកាស្លាប់ពេញមួយយប់អញ្ចឹងខ្ញុំភ័យណាបើសិនជាលោកអតិកាមិនមិនទៅខ្ញុំអត់ដឹកលែងទៅខ្លួនឯងមិនក៏ទៅខ្លួនឯងចឹង
មែនកំហុសរបស់ម៉មមកពីខ្ញុំប្រុងប្រយ័ត្នខ្លួនឯងបានល្អបើខ្ញុំមិននាំលោកអធិការទៅទីនោះទេលោកអធិការក៏មិនជួយគ្រួសារគាត់ទាំងអស់នោះដែរម៉មក៏និយាយចឹងឬវាប្រុងតកាទៅដល់ទីណាវានៅតកាចឹងកុំបន្ទោសខ្លួនឯងទោះយ៉ាងណាក៏ខ្ញុំមានចំណាយខលក្នុងនោះដែរហើយរឿងគ្រប់យ៉ាងទាំងអស់គឺខលដោយសារតែខ្ញុំឡើងចេះដើម្បីកុំឲ្យថាខាងណាក៏ខ្លាំងជាងធ្វើមិនទៅលោកអធិការយើងទទួលទោសទៅពីរនាក់ទេចឹងគ្មានណាខុសខ្លាំងធ្វើធ្ងន់ដល់តំណការនេះហើយនៅជាតិកំ pl ែងលេងទៀតហ៎ទឹកជាយ៉ាប់មែនមានកំ pl ែងណាគាត់តែនិយាយកុំឲ្យមកពិបាកចិត្តជំនាញបានទទួលតំណែងពីសែបអូសែបដែរគេអីគេរបួសតិចតួចហ្នឹងគាត់តែខ្លួនឯងទៅរបួសធ្ងន់ណាស់ណាមុំភ្លេចទេថាខ្ញុំគឺជាបលិសបលិសគេមិនទុនសោយបើទុនសោយធ្វើបលិសបានអូមុំភ្លេចឆឹងហ្មងថាលោកអធិការជាបរិសម្នាក់ដែរកែនៃរងងំទីផងមែនទេខ្ញុំគិតខ្លាំងចេញតែក្រៅខ្ញុំគិតថាលោកអធិការអត់ទាន់ជាសបួលទេដូចសម្រាប់លោកខែនេះសិនណាតែខ្ញុំចង់ដេកលើក្រែពេលអញ្ចឹងស្មុគស្មាញចង់ចេញតែក្រៅស្រូបយកខ្យល់អាកាសមើលធម្មជាតិល្អជាងអូខេចាំចាំខ្ញុំលោកអធិការខាងក្រៅណាបានចេញមកខាងក្រៅជីទៅមានអារម្មណ៍ថាស្រស់ស្រាយអត់ដូចនៅក្នុងបន្ទប់សោះមានអារម្មណ៍ថាស្មុគស្មាញធម្មជាតិពិតជាផ្ដល់ឲ្យមនុស្សច្រើនធម្មជាតិអាចធ្វើឲ្យមនុស្សដែលពិបាកចិត្តដែលស្មុគស្មាញក្នុងអារម្មណ៍ពេលដែលឃើញធម្មជាតិបែរជាមានអារម្មណ៍ថាស្រស់ស្រាយតាមពិតទៅលោកអធិការពិតជាមានមនុស្សចិត្តតាជ្រៀតជ្រៅជាមួយធម្មជាតិណាហើយព្រោះធម្មជាតិបានផ្ដល់អ្វីៗគ្រប់យ៉ាងឲ្យយើងទាំងអស់តែមនុស្សទៅវិញតែជួយចិត្តតែបំផ្លាញធម្មជាតិខ្ញុំគិតចឹងដែរទោះបីខ្ញុំមិនមែនជាអ្នកអភិរក្ស
ប៉ុន្តែខ្ញុំមានអារម្មណ៍ថាធម្មជាតិបង្កើតមនុស្សបានមកប៉ុណ្នេះគឺវាកំវល់ហើយប៉ុន្តែហេតុអីក៏មនុស្សជួចចិត្តមិនខ្លាចធម្មជាតិមែនហ៎មកពីការចង់បានរបស់មនុស្សយើងគឺអត់ចេះគ្រប់គ្រាន់មនុស្សយើងនៅជាប់ពាក់ព័ន្ធជាមួយនឹងលោភៈទោសៈមោហៈដែលជាមេកលេសតណ្ហាអញ្ចឹងត្រូវការលោអត់ចេះគ្រប់គ្រាន់សោះបាទទីកាចាញ់និយាយភាសាធម៌ទៀតហ៎អុយអត់ទៅសាទបានហ្មងនេះរឿងអីថាមិនចេះកាពីតូចធ្លាប់ធ្វើជាកូនសិស្សលោកដែរតាចង់បានចេះនិយាយភាសាធម៌បានច្រើនចេះច្រើនបានតិចតួចតែមានអីល្អម្យ៉ាងតាតាមដែលខ្ញុំធ្លាប់ដឹងថាមនុស្សដែលមានការសិក្សានៅក្នុងវត្តអារាមភាគច្រើនសុទ្ធតែជាអ្នកមានគុណធម៌មានចិត្តអណ្ដាតចិត្តស្រឡាញ់លើជនទុរគតមួយចំនួនមែនប្រហែលជាអញ្ចឹងហើយអញ្ចឹងហើយបានជាខ្ញុំចូលធ្វើជាបលិសដើម្បីជួយប្រជាជនអញ្ចឹងបានន័យថាបលិសគ្រប់រូបសុទ្ធតែមានការសិក្សានៅក្នុងវត្តទាំងអស់ណូមិនទាំងអស់អាយនិយាយបានថាមានតែខ្ញុំម្នាក់ដែលថាបានចាំបែរដល់អធិការជននិវត្តលោកអធិការទៅបួសធ្វើជាសង្ឃណាមកបួសជាលោកសង្ឃមិនជាការងាយស្រួលមកនេះគេនិយាយលេងសោះហ្នឹងណាធ្វើអាយអីម្នាក់មកសាយចិត្តសាតែកុំមកជួយចិត្តអៀនណាមិនសួរបែបនេះមកវិញឃើញមុំអៀនច្រើនពេកហ្នឹងជាពិសេសទៅពេលដែលខ្ញុំស្រឡាញ់មើលភ្នែកចောင်းវាជាធម្មជាតិរបស់មនុស្សឯងចាអត់ដែរដឹងសោះទៀតចង់មកនៅថាលោកអតិកាអត់ដែរមានស្នេហាអីហ៎មិនបានមុំដឹងខ្ញុំមើលតើអ្វីដែលខ្ញុំបានឃើញខ្ញុំដូចជាដឹងច្រើនពេកហ្នឹងបានអីមិនដឹងមកខ្ញុំមិនជាក្មេងនេះពីមុនផងណាអូអាចបាត់ដល់ចុះចុះណាអាចទៅដល់តែឯងមកបោះបោះ
លោកចុកអានេះវៃเก็บแหละนะอัพขึ้นมารอก่อนน่ะខ្ញុំនឹងឲ្យគឺឡងវិរៈតែនេះគ្មានឡងវិរៈណាទៀតទេអូអាគុំទៅផងណាតែគឺយកច្រឡំគេសង្ហានចេញផាជីអត់ប្រកាន់តែមើលទៅអីចាទៀតមើលបើនេះស្អាតដូចតែជាអូយអត់កាត់ទៅតែទេតែអូនឯងមកនេះវាកាយដែរអូអូមានគេប្រាប់ថាបងដូចជាអត់ស្រួលខ្លួនអូមកចាំបងអើយអូនតោតិចអត់ងាតិចមិនដល់ចឹងអូយអូខេអូខេបងតែបងប្អូនខ្ញុំមកដល់ហើយតែអឺខ្ញុំតាមតែតាមរកនៅបន្ទប់តែតាមពិតទៅមកសង្ងំជាមួយគ្នាដូចទីនេះមកមកមកអាយទៅវ៉ាអូយនេះផឹកជីរាយទៅជីមុននឹងយ៉ាងណៃណាលោកអើយត្រូវហើយសូមមកស្ដាប់បានអត់ណាយ៉ាអូយលោកខ្ញុំមកលោកហើយតែមានដូចម៉េចផឹកស៊ីពេលណាក៏វាសុខដូចគ្នាដែរអាចយ៉ាងไรយកយកទៅលោកណែហៀពេលនេះប្រហែលជាកំពុងសុខហើយបាន once said and you thought but I គិតថាគាត់ត្រូវមាត់អត់យេតែបងត្រូវខ្ញុំអត់ដែរលេងវាអូបង្កាយម្ដងណាទេបងខ្លាចខ្ញុំគឺថាមាត់ទៅលេងលងណាម្ដងម្ដងខ្ញុំព្រឹងរោគសឹងអីទេបងមកឈាមខ្ញុំមកម្ដងម្ដងលោកវាយពេលដែលស្រាចូលពោះចាំដើមនិយាយត្រូវដើមអត់អត់អីឡបឡបមនុស្សជានេះអានេះអីអោយតែមែនពោះជាមួយស្រាអោយតែមិនផឹកម្ដងម្ដងអារម្មណ៍ស្រស់ខ្លាគឺស្វាញ់តែក្បាលនេះ
ធាឡើងឋានសួរដល់ជន់ទីមាណាប្រែជីជន់កប់បបងហើយលោកជិតស្រួលហើយនេះបងហេណាស់សួរដល់ជាន់ទីប្រមាណនេះឡើងម៉ែក្បាលឯងទៅអញទុំចាប់បណ្ដាំដានេះហេមិនស្រែតែខ្ញុំយកទៅឲ្យហេត្រូវមកអីចូលមកអីអូមិនស្រែយកមកអោយអញយីប្រុសជាអស់ទោះមកលេខដាក់លេខ1ដល់មកអាតអើយបានចឹងតាមសុបាយហេអត់សំខាន់ហេទេអូបណ្ដៃទេអូនយើងបន្តការងារមកយើងទៀតទៅអើយអូចឹងទៅណាបងនៅសំបានទៅសោះហ្នឹងអូនឯងខ្លាចជាប៉ុនបងហើយបងនេះផតដែរខំគ្មានកន្លែងណាត្រូវទេអូនតោះបានរៀបការជាមួយបងហងហ៊ានហៅប្រពន្ធប្រពន្ធពេញមាត់អញ្ចឹងឯងអត់ចេះខ្មាស់មាត់ទេបងសាំនេះបងឯងបងហៅថាប្រពន្ធហើយមកសិនហ្នឹងបងហៅថាប្រពន្ធសម្លាញ់ជំរឿអូននឹងសងសិតបងឯងវិញហី
មកសិនបងឯងឯងស្គត់ស្គត់ចាំក្លៅអត់ហើយរីយ៉ាមកសិនអូនមានគ្រូសាល្អអ្នកណាមុំផ្សាយចឹងទៅស្អាតមិនខ្វះគ្រប់គ្នាស្ញប់ស្ញែតែរឿងពិតគ្មានអ្នកណាដឹងអ្នកដឹងច្បាស់ខ្ញុំខ្លួនឯងមានតែសមងកាយគ្មានសិទ្ធសម្រេចឲ្យធ្វើអ្វីក៏ខ្ញុំមិនជុំតចូលរកការតែលោកប៉ាគាត់ធ្វើមិនតតែបាទតែរឿងនេះគាត់មិនចាំបាច់បារម្ភទេបាទនេះមានពិធីធ្វើស៊ីពុះពីឲ្យបងអើយ